គូស្នេហ៍អាភ័ព្វដល់ថ្ងៃរៀបការទៅហើយស្រាប់តែម្ដាយឪពុកខាងកូនក្រមុំមើខំខាត់ទាំងពីអ្នកគ្មានពីយេន័យមានតែស្នាមថើបចងក្រៅលាដំណើរគ្នាប្រពន្ធពីប្រទេសវៀតណាមពិធីមួយកាលការមួយត្រូវបានរំសាយចោលទៅវិញបន្ទាប់ពីឪពុកម្ដាយខាងកូនក្រមុំកាន់លិខិតហាមឃាត់มันឲ្យធ្វើពិធីបន្តទៀតដែលតង្វើនេះបានធ្វើឲ្យភញួរជាចូលរួមមានភាពស្រឡាំងកាំងជាពិសេសកូនកំលោះកូនក្រមុំផ្ទាល់ មានអារម្មណ៍ឈឺចាប់យ៉ាងខ្លាំងមុននឹងបើកគ្នាពួកគេទាំងពីរអ្នកក៏បានសម្រេចចិត្តថើបជួនដំណើគ្នាជាលើកចុងក្រោយនិងបដាច់និស័យស្នេហ៍ហេតុការណ៍នេះគឺបានកើតឡើងនៅផ្ទះខាងកូនក្មេងស្ថិតនៅក្នុងស្រុកភូថោខេត្តភូថោប្រទេសវៀតណាមប្រភពបានឲ្យដឹងថាកូនកំលោះមានឈ្មោះថាញៅយិនញុកឆាំងអាយុ22ឆ្នាំនិងកូនក្រមុំឈ្មោះថាខងគឹមហៅ អាយុ20ឆ្នាំបានស្គាល់គ្នាតាមរយៈបណ្ដាញសង្គមតំណែងតំណែងកាលពីខែមិនិនាកន្លងទៅនឹងទើបតែបានជួបគ្នាផ្ទាល់រយៈពេល18ថ្ងៃមុនពេលធ្វើពិធីរៀបមង្គលការនៅថ្ងៃរៀបការគេឃើញមានញាតិប្រុសស្រីជាច្រើនមកចូលរួមហើយនៅសាលតាមួយថ្ងៃទៀតនឹងធ្វើពិធីសែនហ ாய் នោះស្រាប់តាមម្ដាយឪពុកខាងកូនកំុំបានកាន់លិខិតប្រឆាំងអភិភិព ية មកហាមឃាត់มันមានធ្វើពិធីបន្តទៅទៀតតើតើជាមួយគ្នានេះដែរប្រពន្ធផ្សេងផ្សេងបានឲ្យដឹងថាហេតុតែគ្រួសារកូនក្ងុំហាមឃាត់มันឲ្យរៀបការជាមួយនឹងកូនកំឡោះរូបនោះព្រោះថាមុនថ្ងៃរៀបការមួយថ្ងៃគ្រួសារខាងស្រីបានឃើញអនាគតកូនប្រសាររបស់ខ្លួនណាត់ជួបជាមួយនឹងអតីតម្ដីស្រីដូច្នេះហើយទើបធ្វើឲ្យពួកគេមិនសប្បាយចិត្តនិងបានស្នើសុំលេខិតប្រឆាំងអភិភិបា ពីអញ្ញាធរហូតដល់ថ្ងៃបន្ទាប់ពលគឺថ្ងៃរៀបការតើប្លិក្ខិតនេះចែងជាផ្លូវការយ៉ាងណាមិញសម្រាប់សម័យខ្លួនអ្នកទាំងពីរគឺពួកគេឈឺចាប់យ៉ាងខ្លាំងនិងពុំមានអ្វីឆ្លើយតបទៅនឹងភ뉸ប្រស្រ័យឡើយហើយចន្លក្រោយពួកគេមានតែសោកថើបលាគ្នាតែប៉ុណ្ណោះបាទព្រមឹកជាទីគោរពនិងជាទីមិត្តបាទនេះគឺជារឿងហួសចិត្តមួយតកទៅទៅនឹងថ្ងៃអំពីពីពី របស់កូនកំឡោះកូនក្រមុំវិគុដែររៀបនឹងធ្វើពិធីសែនព្រេងយកគ្នាជាប្តីប្រពន្ធទៅហើយស្រាប់តែអពុកម្ដាយខាងកូនក្រមុំយកលិខិតហាមឃាត់មិនអោយពួកគេទាំងពីរនាក់រៀបការតទៅវិញហើយទាំងធ្វើបែបនេះធ្វើឲ្យភៀវដែលបានចូលរួមពិធីមកលការរបស់ពួកគេមានភាពស្រងកាំងហើយនាំគ្នាហួចចិត្តគ្រប់គ្នាថាមិនគូណាអពុកម្ដាយខាងស្រី method ធ្វើទៅនូវបទនេះទៅលើអ្នកទាំងពីរនោះទេហើយចំពោះមូលហេតុដែលធ្វើឲ្យឪពុកម្ដាយខាងស្រីធ្វើបែបនេះគឺដោយសារតែខាងកូនប្រសារនឹងលួចណាត់ជួបនារីដែលជាអតីតកសੰសារបស់ខ្លួនដោយលួចលាក់ហើយបន្តពីឃើញបែបនេះមេដាបិតាកូនក្រមុំក៏មិនពេញចិត្តទៅនឹងធ្វើបែបនេះហើយក៏ដាក់ពាក្យទៅអញ្ញាធរដើម្បីឲ្យចែងលិខិត ហាមគាត់មិនអោយពួកគេតាំងពីនេះរៀបការបានឡើយបាទបាទហើយក៏ជារឿងស្អប់ស្ដាយមួយសម្រាប់ពួកគាត់តាំងពីនេះដែរមិនគួរណាបំបាយបំបាក់ពួកគាត់នៅថ្ងៃនេះដែលជាថ្ងៃពិសេសផងហើយមានទាំងភីវចូលរូមយ៉ាងច្រើនកកបាទកូនកំឡោះកូនក្រមុំមិនដឹងជាគ្នាយកមកទៅຕົកឯណាទេបាទដល់ដល់ថ្នាក់ធ្វើទាំងធ្វើបែបនេះទៅលើកូនរបស់ខ្លួននោះក៏បាទបាទហើយយ៉ាងណាយ៉ាងណានេះគឺជាហេតុការមួយ ដែលបានកើតឡើងនៅក្នុងប្រទេសវៀតណាមបាទមិនមែននៅក្នុងស្រុកទេហើយយើងមិនដឹងថានៅក្នុងប្រទេសវៀតណាមហ្នឹងគេមានលិខិតហាមឃាត់នៅក្នុងថ្ងៃដែលកំពុងតែរៀបការហ្នឹងឬក៏យ៉ាងណាបាទព្រោះយើងឃើញបន្ទាប់ពីម៉ែអ៊ើខាងកូនកំមុំកាន់លិខិតហាមឃាត់មិនឲ្យកាហ្នឹងគឺកម្មវិធីតើមួយត្រូវបានផាកតែម្ដងបាទបាទហើយជិះពោតអបតពរមនេះខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្ណេះ sống ở cốn sông trong rượu đè.